លោកកនសុកាយអភិបាលនៃគណៈអភិបាលស្រុកលាវីអែមបានរៀបចំពិធីផ្សព្វផ្សាយសេចក្តីប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យសម្រាប់ការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធព័ត៌មាននេះឧបត្ថម្ភដោយប្រសិទ្ធទឹកសណ្តែកប្រសិទ្ធសណ្តែកច្រើនជាងគេទឹកសណ្តែកខាប់ជាងគេជម្រើសយកតែសណ្តែកលេខ 1 នៅព្រឹកថ្ងៃសុក្រ8រោចខែផ្គុនឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2055ត្រូវនៅថ្ងៃទី23ខែមីនាឆ្នាំ2022នៅវត្តថ្មកថិតក្នុងភូមិថ្មកឃុំថ្មកស្រុកលាវីអែមបានរៀបចំពិធីផ្សព្វផ្សាយសេចក្តីប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យសម្រាប់ការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធក្នុងឃុំថ្មកស្រុកលាវីអែមខេត្តកណ្ដាលក្រោមអធិបតីភាពលោកកនសុកាយអភិបាលនៃគណៈអភិបាលស្រុកលាវីអែមតំណាងដល់ខ្ពង់ខ្
ប្រធានកាយាល័យពាក់ព័ន្ធលោកមេឃុំសមាជិកក្រុមប្រឹក្សាឃុំមេភូមិអនុភូមិព្រមទាំងប្រជាពលរដ្ឋចាស់ព្រឹទ្ធាចារ្យសរុបចំនួនប្រមាណ 200 នាក់ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing winter melon refreshing cools